នៅរសៀលថ្ងៃទី14ខែតុលាឆ្នាំ2020សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បាននាំយកអំណោយមនុស្សធម៌ទៅចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយចំនួនទឹកភ្លៀងចំនួន279គ្រួសារមកពី4ភូមិមានភូមិតាម៉ូលីក្តីជីវិតចំការតពោនិងភូមិមតេត្រោកស្ថិតនៅឃុំស្រែស្ដុកស្រុកគនៀងខេត្តពោធិ៍សាត់ក្រោមវត្តមានឯកឧត្តមអុយសំអាតប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយតំណាងឲ្យគពងពោះសំណាក់គតិព្រឹទ្ធមនិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអមដំណើរដោយឯកឧត្តមហៅទុននិនប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជានិងជាអភិបាលខេត្តពោធិ៍សាត់លោកជំទាវអែមប៉ុណាតំណាងរាជមណ្ឌលពោធិ៍សាត់និងលោកជំទាវហ៊ុនចន្ទធីប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់ព្រមទាំងលោកស្រីអនុប្រធានសាខាកាកបាទក្រហមខេត្តស្រុកជាច្រើនអ្នកទៀតឯកឧត្តមមើតុនិនប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជានិងជាអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាប៉ុន្មានថ្ងៃកន្លងមកនេះប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់បានទទួលរងនូវចំនួនទឹកភ្លៀងដូចជានៅក្នុងក្រុងពោធិ៍សាត់ក្តីនិងស្រុកកណ្ដៀងក្តីពេលនេះយើងបានទទួលអំណោយដ៏ខ្ពង់ខ្ពស់របស់សម្ដេចគតិព្រឹទ្ធមនិតបរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាដែលត្រូវផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋក្នុងឱកាសនេះក្នុងនាមឯកឧត្តមជំនួសមកឲ្យថ្នាក់ដឹកនាំខេត្តកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការក៏ដូចជាប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងអស់ដែលត្រូវរងគ្រោះដោយសារទឹកជំនន់នេះសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចគតិព្រឹទ្ធមនិតបរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាដែលលោកតែងតែយកចិត្តទុកដាក់អំពីសុខទុក្ខប្រជាពលរដ្ឋជាធំដូចជាពាក្យថាទីណាមានទុក្ខលំបាកទីនោះមានគណៈកម្មការក្រហមកម្ពុជាឆ្លៀតក្នុងឱកាសនោះឯកឧត្តមអុយសំអាតប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនាំមកនូវប្រសាសន៍របស់សម្ដេចគតិព្រឹទ្ធមនិតបរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាដែលបានផ្ដាំផ្ញើសួរសុខទុក្ខក្តីនឹករលឹកការស្រឡាញ់យ៉ាងជ្រាលជ្រៅនិងគិតគូរជានិច្ចចំពោះសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលជួបគ្រោះទឹកជំនន់នៅក្នុងរដូវវស្សានាពេលនេះនិងបានថ្លែងអំណរគុណនិងវាតម្លៃខ្ពស់ចំពោះសាខាខេត្តស្រុកអាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធនិងអ្នកប្រតិបត្តិការសង្គ្រោះទាំងអស់ដែលបានប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនិងស្មារតីខ្ពស់ជួយពលរដ្ឋពីគ្រោះមហន្តរាយនេះជាមួយគ្នានោះដែរឯកឧត្តមបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ត្រូវត្រៀមខ្លួនឲ្យបានរួចរាល់នៅពេលទឹកស្រកទៅវិញត្រូវចាប់ផ្ដើមប្រកបមុខរបរចិញ្ចឹមជីវិតនិងបង្កមកានផលដាំដំណាំឡើងវិញថែទាំសុខភាពឲ្យបានល្អទទួលទានអាហារឲ្យបានត្រឹមត្រូវផឹកទឹកដាំឆ្អិនល្អរស់នៅក្នុងបរិស្ថានស្អាតមានអនាម័យត្រូវគេងក្នុងមុងជានិច្ចនិងត្រូវមានការប្រុងប្រយ័ត្នចំពោះសត្វអាសិរពិសផ្សេងផ្សេងនៅពេលទឹកឡើងនិងក្រោយស្រកទៅវិញជាពិសេសត្រូវមើលក្មេងតូចៗកុំឲ្យលេងទឹកព្រោះអាចបណ្ដាលឲ្យលង់ទឹកអំណោយដែលសាខាកាកបាទក្រហមកម្ពុជាផ្ដល់ជូននាពេលនេះមានចំនួន279គ្រួសារដែលក្នុងមួយគ្រួសារទទួលបានអង្ករ30គីឡូក្រាមមីមួយកេះទឹកស៊ីអ៊ីវ6ដបត្រីខ6កំប៉ុងផងដែរ